លោកស្រីស៊ួងកញ្ញាក្រុមការងារទទួលបន្ទុកដំណាំបន្លែប្រចាំស្រុកកុនដៀងនាថ្ងៃទី11ខែសីហាឆ្នាំ2020បានចុះពិនិត្យការដាំដុះដំណាំបន្លែរបស់កសិកកនិងណែនាំកសិកកអំពីការជ្រើសរើសពូជដំរូវទីផ្សារគ្រប់គ្រងកត្តាចង្រៃនិងការប្រមូលផលដំណាំតាមបច្ចេកទេសជូនកសិកកឈ្មោះពេជ្រវ៉ាន់អាយុ59ឆ្នាំនៅក្នុងភូមិសុនឡុងឃុំស្វាយលួងស្រុកកុនដៀងខេត្តពូសាន បានដាំដំណាំខាត់ណាដើមដោយអនុវត្តលើផ្ទៃដី 4A ដោយចំណាយលើពូជដីទ្របបានប្រព័ន្ធបាច់សាច់និងចំណាយផ្សេងផ្សេងអស់ថាវិកាសរុប350000រៀលក្នុងមួយវាក់ដំណាំ ដំណាំខណ្ណាដាំដាំរយៈតែ40ទៅ45ថ្ងៃប៉ុណ្ណោះអាចទទួលបានផលបណ្ដាបណ្ដាក្នុងនោះទទួលបានទិនផលសរុប11,000គីឡូលក់ក្នុងតម្លៃ35,000រៀលនៅក្នុង1គីឡូជាលក្ខណៈបោះដុំប្រសិនបើដាំដ লাই នៅលើទីផ្សារដម្លៃ5,500រៀលក្នុង1គីឡូក្រាម ជាលទ្ធផលចំណេញបាន3លាន150000រៀលក្នុងពេលដាំមួយលើកតាមការសាកសួររបស់ក្រុមមន្ត្រីបានលើកឡើងថាកសិកករនឹងខិតខំពង្រឹងបន្ថែមពីព្រោះថាដំណាំខាត់ណាដើមជាដំណាំមានទីផ្សារក្នុងពេលនេះជាពិសេសទទួលបានតម្លៃសមរម្យចំណេញច្រើននិងមានឈ្មោះប្រមូលទីញយកទាំងអស់ទីញដល់ផ្ទះផ្ទាល់តែម្ដង